ហើយអរគុណដល់ការតាមដានទស្សនានៅវីដេអូមួយនេះហើយបើសិនជាមានខុសឆ្គងកន្លែងណាសូមខន្តីអភ័យទោសផងហើយខ្ញុំជឿថាតាមរយៈមេរៀនមួយនេះនឹងជួយបងប្អូនឲ្យកាន់តែរៀនបានប្រសើរឡើងសម្រាប់ការអនុវត្តគតាបរបស់យើងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា